អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីសម្រាប់កូនស្រីអ្នកឧកញ៉ាហុងពីវក្រុមមុំសំខ្មាប្រិមត្តជាច្រើនប្រកាសជាបានដឹងហើយថាបច្ចុប្បន្ននេះលោកជុំទៀងលីយ៉ាណាដែលជាភរិយាលោកឧកញ៉ាហុងពីវបានប្រើប្រាស់ជីវិតយ៉ាងមានសុភមង្គលពីមួយថ្ងៃទៅមួយថ្ងៃក្រោយមានកូនស្រីម្នាក់ដល់គួរឲ្យស្រឡាញ់មានឈ្មោះថារូប៊ី មកទល់នឹងពេលនេះកូនស្រីសំណព្វចិត្តរបស់លោកអុកញ៉ាកាន់តែធំខ្លាំងឡើងហើយរីឯសម្រាប់វិញក៏ធ្វើឲ្យមហាជនភាគច្រើនតែងតែសរសើរដល់កូនលោកគ្រប់គ្នាដែលនៅក្មេងប៉ុណ្ណឹងសោះមានមុខមាត់ស្រស់ស្អាតយ៉ាងគួរឲ្យខ្នាញ់ជាពិសេសពិតជាពេញចិត្តនៅភាពវៃឆ្លាតរបស់នាងតែម្ដង ដោយនៅក្នុងនោះម្ចាស់Facebook មួយបានធ្វើការបង្ហោះរូបភាពជាច្រើនសន្លឹងដល់អូនរូប៊ី ថតជាមួយម្ដាយហើយភ្ជាប់សារបញ្ជាក់បន្ថែមថាថ្ងៃនេះសប្បាយចិត្តខ្លាំងណាស់ដែលបានផាត់មុខជុនអូនរូប៊ីកូនរបស់លោកអុកញ៉ាហុងពីវម្ចាស់បុរីពិភពថ្មីអូនរូប៊ីខ្ជូតមែនទែនគួរឲ្យស្រឡាញ់ណាស់សំខាន់ប្រាប់ខ្ញុំជួយផាត់មុខឲ្យអូនៗស្អាតស្អាតខ្ជូតខ្ជូនក្រោយឃើញរូបភាពប៉ុន្មានសន្លឹកនេះហើយ ដែលអូនរូប៊ីថតជាមួយអ្នកម្ដាយធ្វើឲ្យគ្រប់គ្នាចូលខមមិនភ្លាមៗថាស្អាតខ្លាំងស្អាតខ្លាំងណាស់កូនស្រីព្រមទាំងនៅមានពាក្យពេចន៍សរសើរជាច្រើនទៀនចាតាមរយៈរូបភាពអស់ទាំងនេះឃើញថាកូនស្រីរបស់អ្នកអុកញ៉ាហុងពីវពិតជាខ្ជូតនឹងគួរឲ្យស្រឡាញ់ខ្លាំងមែនទែនគឺស្រស់ស្អាតកាត់ទៅតាមម៉ាក់ម៉ាក់ខ្លាំងណាស់រីឯភាពឆ្លាតវៃក៏មិនណយនោះដែរ ពិតជាឆ្លាតខ្លាំងណាស់ចាតើប្រិមិត្តយល់យ៉ាងណាដែរសូមជួយបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា